ខ្សែបំរើវ័យក្មេងរបស់ក្រុមបាល់ទាត់ខេត្តព្រៃវែងកីឡាករលេងនូរ៉ាបានយល់ថាក្រុមព្រៃវែងមានយុវជនច្រើនហើយនឹងធ្វើឲ្យក្រុមបង្កើតនិងក្រុមផ្សេងទៀតដណ្ដឹងថាពួកគេមានក្មេងៗច្រើនមែនប៉ុន្តែពោពេញទៅដោយឆន្ទៈការប្រឹងប្រែងនិងភាពអំណត់អត់ធ្មត់នឹងមោះមុតហើយប្រសិនបើរូបគេបានចូលលេងគេនឹងធ្វើឲ្យបានល្អនឹងឆ្លៀតឱកាសដកស្រង់បទពិសោធន៍ផងនិងបង្ហាញពីសមត្ថភាពផងតាមប្រភពពី website CNCC បានដឹងថាកីឡាករកូនកាត់ខ្មែរកាណារូបនេះបានបន្ថែមថាគេក៏បានធ្លាប់តាមដានពីសមត្ថភាពរបស់រៀមច្បងបីរូបដែលកំពុងលេងនៅបឹងកេតដែរហើយអ្នកទាំងបីនោះគឺច័ន្ទវឌ្ឍនាការម៉ាត់ណូរុននិងសៀងចន្ទធាគូរំលឹកផងដែរថាលេងនូរ៉ាយុវជនរបស់ខេត្តព្រៃវែងនេះក៏ត្រូវបានគ្រូបង្វឹកជំនឿជាតិសម្លឹងឃើញរួចក៏ហៅទៅចូលរួមជំនឿជាតិទៅប្រកួតជំនួសបាល់ទាត់ពិភពលោកនៅប្រទេសបារាំងកាលពីដើមខែមិថុនាផងដែរន